មានកុមារីម្នាក់អាយុ14ឆ្នាំត្រូវបានម្ដាយប្រើឲ្យទៅជីកដំឡូងនៅក្នុងព្រៃតែម្នាក់ឯងនាងរៀបចំកញ្ជើនិងចប់រួចក៏ដើរចូលទៅក្នុងព្រៃជ្រៅដើម្បីស្វែងរកដំឡូងទៅដល់ព្រៃធំមានដំបូកមួយមានរូងយ៉ាងជ្រៅនាងជីកដំឡូងលើក្បែរនោះក៏របូតផ្លែចប់ធ្លាក់ចូលទៅក្នុងរូងនោះបាត់ទៅនាងមិនដឹងធ្វើដូចម្ដេចក៏ស្រែកថាអ្នកណាជួយយកផ្លែចប់ឲ្យខ្ញុំបានខ្ញុំនឹងសងគុណលោកស្រាប់តែមានខ្លាចាស់មួយមានដំបៅក្បាលរុយរោមខ្វាត់ខ្វែងចេញមកប្រាប់នាងថានាងអើយតាយកឲ្យបានតែបើបានហើយចៅគ្រាន់តែរកចៃឲ្យតាបានហើយតាមិនយកគុណបុណ្យនោះអ្វីទេឮដូច្នោះនាងក៏យល់ព្រមខ្លាក៏យកផ្លែចប់ពីក្នុងរូងមកហុចឲ្យនាងភ្លាមនាងក៏យកបន្លាមកឆ្កឹះដង្កូវចេញពីដំបៅក្បាលខ្លាដោយក្តីអាណិតអាសូរខ្លាសួរថានាងអើយដំបៅតាស្អុយឬក្រអូបទោះជាស្អុយខ្លាំងក៏នាងឆ្លើយថាក្រអូបណាស់លោកតាលុះឆ្កឹះដង្កូវអស់ខ្លាក៏បាត់ឈឺចាប់ហើយប្រាប់នាងឲ្យយកជាលមួយមកដើម្បីតាដាក់ដំឡូងឲ្យខ្លាបានដាក់សុទ្ធតែមាសប្រាក់ពេញជាលរួចហើយប្រគល់ឲ្យទៅកុមារីនោះហើយខ្លាប្រាប់ថានាងយកទៅផ្ទះហៅបងប្អូនមកជុំគ្នារួចបិទទ្វារឲ្យជិតសឹមឲ្យមើលនាងមកដល់ផ្ទះក៏ហៅបងប្អូនមកជុំគ្នាបិទទ្វារជិតរួចក៏ចាប់ផ្ដើមបង្ហាញឲ្យមើល Welcome back, child. We missed you. Let me close the door. I brought this for our family. You are so kind. Thank you. Look at them, so happy with their plenty. ដឹងទៅដល់ស្រីម្នាក់ទៀតដែលមានចិត្តលោភលន់គាត់ក៏បញ្ចោកូនស្រីខ្លួនឯងថាហងឯងមើលកូនគេទៅជីកដំឡូងបានសិតតែមាសប្រាក់ឯហងឯងវិញគ្មានបានខ្មោចអ្វីទេថ្ងៃក្រោយមកម្ដាយនោះក៏ប្រើកូនស្រីឲ្យទៅជីកដំឡូងក្នុងព្រៃដោយកុមារីមុនដែរនាងទៅដល់ដំបូកក៏ធ្វើជាជ្រុះចោបចូលក្នុងរូងហើយស្រែកហៅរកអ្នកជួយដូចគេដែរខ្លាចាស់នោះក៏ចេញមកយកចោបឲ្យរួចក៏សួរនាងថានាងកន្លែងតារស់នៅស្អុយឬក្រអូបនាងឆ្លើយដោយខ្ពើមថាស្អុយណាស់ខ្លាឮដូច្នោះក៏ប្រាប់ឲ្យនាងយកជាលមកដាក់មាសដូចគ្នាលុះដាក់ពេញហើយរួចក៏ប្រាប់ឲ្យនាងយកទៅផ្ទះចុះ I got so much treasure. This basket is heavy, but I can't wait. I'm almost home. Yay! ម្ដាយអរណាស់ក៏ហៅបងប្អូនមកជុំគ្នាបិទទ្វារបិទបង្អួចចិត្តឈឹងដើម្បីបើកជាលមាសលុះបើកជាលភ្លាមស្រាប់តែមានសត្វតែគូចេញមកខាងនេះដូចគ្នាលោកឆ្នេះភាពលោកនោះបានធ្វើឲ្យគេបាក់បានជីវិតនេះហើយជាលទ្ធផលនៃមនុស្សចិត្ត